ពីព្រោះខ្ញុំដឹងថាពេលដែលខ្ញុំភ្ញាក់ភ្ញាក់ធម៌មានន័យថាខ្ញុំដឹងថាដំណើរការខ្ញុំភ្ញាក់កម្មខ្ញុំញែកសភាពលក្ខណៈកម្មនិងធាតុក្នុងអារម្មណ៍ខ្ញុំគឺខ្ញុំដឹងថាពេលដែលលោកពូមានប្រសាសន៍ពាក្យហ្នឹងមកសម្គាល់អារម្មណ៍យល់ជាខ្ញុំណាតែយើងអត់អាចបែងចែកកម្មហើយនឹងធាតុបានទេ គឺធាតុហើយហើយទៅខ្ញុំចេះតែគិតថាតើឲ្យមនុស្សភ្ញោចរបៀបម៉េចថាអូគ្រាន់តែភ្ញាក់កម្មភ្ញាក់ធាតុយល់កម្មយល់ធាតុគ្រាន់តែហេតុអញ្ចឹងឲ្យយល់ពីកងបដិច្ចសមុបានបានដែរពីព្រោះពាក្យហ្នឹងមានន័យថាវាមានអីវាមានសមាមាត្រអីវាមានស្អីវាតហេតុតផលអីគ្រាន់តែយល់កម្មយល់ធាតុមិនទាន់មិនយល់កម្មយល់ធាតុគឺមិនទាន់យល់ធម៌ទេគឺតតែយល់កងបដិច្ចសមុបានទៀតណាប៉ិនសភាពលក្ខណៈនៃវិញ្ញាណជាខ្ញុំគឺខ្ញុំសម្គាល់ដឹងថាវិញ្ញាណណាពេលដែលដឹងថាស្អីកម្មស្អីធាតុដូចសភាពឲ្យវិញ្ញាណនឹងគិតល្អិតណាពីព្រោះក្នុងអារម្មណ៍យើងគឺធាតុយូរហើយហើយទៅសំបីតារូបអារម្មណ៍សភាពលក្ខណៈអត្តភាពសភាពនឹងគឺជាអារម្មណ៍គឺវាមានអត្តភាពវាមានរូបអារម្មណ៍វាមានសភាពលក្ខណៈប៉ុន្តែយើងមើលអត់ឃើញយើងប៉ះអត់បានទេប៉ុន្តែវាមានអត្តភាពវាអញ្ចឹងពេលដែលលោកពូប្រើគ្រាប់ពាក្យអញ្ចឹងគឺខ្ញុំដឹងថាពេលដែលយល់កម្មណាគឺក្នុងវិញ្ញាណមិនក្នុងវិញ្ញាណទេវិញ្ញាណជាខ្ញុំណាគឺយើងដឹងហ្មងថាអូភ្ញាក់យល់កម្មយល់ធាតុនោះយើងយល់ពីអត្តភាពអាកន្លែងដែលលោកពូមានប្រសាសន៍អាអវិជ្ជាជំនួសដោយកម្មនោះអារម្មណ៍យល់កម្មគឺអាស្រ័យរបស់មួយដែលមានចលនាដឹងសភាពលក្ខណៈកម្មញែកក្នុងរូបអារម្មណ៍សភាពលក្ខណៈធាតុមិនហ្នឹងគឺដូចវិញ្ញាណហ្នឹងល្អិតណាមានថាគឺគិតល្អិតណាធម៌គឺកម្មបង្កើតលោកីកម្មបង្កើតលោកីអញ្ចឹងបានវាត្រូវការយល់កម្មយល់ធាតុឲ្យច្បាស់ព្រោះលោកីវាជាធាតុតើកម្មវាអាចបង្កើតធាតុបានអត់ហើយបង្កើតលោកីហ្នឹងតើបង្កើតមកឆ្ដប់ដោយបង្កើតដុំថ្មអញ្ចឹងឯងកុំម៉េចលោកីហ្នឹងលោកីធ្វើបិទតែជាធាតុក៏ពិតមែនរាល់ថ្ងៃហ្នឹងធាតុទាំងអស់សលេងក៏ធាតុក្លិនក៏ធាតុអីក៏ធាតុយើងគិតមិនទៅដឹងតាមទ្វាទាំង5សរុបមកគឺថាធាតុទាំងអស់ក្លិនរសសលេងរូបភាពផលតពៈមានតែប៉ុណ្្នឹងដឹងតាមទ្វាទាំង5ហ្នឹងធាតុទាំងអស់ហេតុអីបានត្រូវស្គាល់កម្មស្គាល់ធាតុហេតុអីពីព្រោះដើម្បីគិតឲ្យឃើញថាកម្មវាមិនអាចបង្កើតធាតុបានទេយល់ទេដូចថាស្គាល់គីឡូម៉ែត្រណាហើយស្គាល់1គីឡូម៉ែត្រដែរតែហើយមិនស្គាល់គីឡូម៉ែត្រហើយមិនស្គាល់គីឡូក្រាមទេហើយអត់ដឹងថា1គីឡូម៉ែត្របង្កើត1គីឡូក្រាមបានឬមិនបានទេយល់ទេតែហើយមិនស្គាល់កម្មមិនស្គាល់ធាតុហើយមិនដឹងថាកម្មបង្កើតធាតុហ្នឹងបានឬមិនបានទេហើយអត់ដឹងទេអញ្ចឹងដាច់ខាតត្រូវតែស្គាល់កម្មស្គាល់ធាតុស្គាល់1គីឡូម៉ែត្រស្គាល់1គីឡូក្រាមគីឡូក្រាមគឺជាខ្នាតទម្ងន់គីឡូម៉ែត្រគឺជាខ្នាតប្រវែងប្រវែងហើយនឹងគីឡូក្រាមទម្ងន់គឺវាយងាប់ក៏វាមិនអាចប្រែមកជាគ្នាបានដែរប្រែមកជាគ្នាយល់ទេ1គីឡូម៉ែត្រក្លាយជា1គីឡូក្រាមក៏មិនបាន1គីឡូក្រាមក្លាយជា1គីឡូម៉ែត្រក៏មិនបានអានោះបានឲ្យដឹងថាលោកីវាទេវាកាត់អត់បានយល់ទេហើយកម្មបង្កើតលោកីមិនបើលោកីធាតុហ្នឹងយល់ទេហើយចុះប្រពុតមិនគេថាបានអើអាត្រង់នោះហើយដែលជាការត្រាស់ដឹងរបស់ប្រពុតនោះកម្មមិនបានបង្កើតលោកីបានណាស្ដាប់គេទៅគេបញ្យល់ហេតុផលឲ្យហើយស្ដាប់មើលយកទៅគិតមើលឃើញអញ្ចឹងមែនអត់ប៉ុន្តែវាពិបាកត្រង់ថាអាមនុស្សហ្នឹងវាអត់ដឹងគិតនឹងស្អីទៀត វាអត់ដឹងស្អីគិតហ្នឹងមកវាបតាទាំងអស់ពេញក្បាលទៅណាវាស្មានក្បាលគិតណាក្បាលអត់មែនគិតទេគឺវិញ្ញាណប្រើទ្វាក្បាលដើម្បីគិតដល់តែយើងស្គាល់អត្តភាពរបស់វិញ្ញាណនោះបានយើងដឹងថាវិញ្ញាណវាគិតអាម៉េចយើងយើងវាអត់វាអត់ក្បាលក្នុងអារម្មណ៍យល់យើងណាវិញ្ញាណអ្នកគិតមែនណាហើយមនុស្សវាអត់វាអត់ស្គាល់ស្អីអាគិតនោះអាស្អីអ្នកគិតនោះវាថាក្បាលគិតស្គួតអានោះចាញ់ហ្គេមហ្គេមគិតហេតុផលណា។